អញ្ចឹងដើម្បីត្រៀមខ្លួនគឺទី1គឺយើងរៀននៅសាកលវិទ្យាល័យហ្នឹងរៀនឲ្យពូកែបាទមុខជំនាញដែលយើងរៀនហ្នឹងរៀនឲ្យបានពិន្ទុល្អយើងខំរៀនខំស្រាវជ្រាវរៀនឲ្យច្បាស់ទៅលើមុខវិជ្ជាដែលយើងរៀនហ្នឹងទី1ទី2គឺយើងត្រូវមានចំណេះដឹងភាសាអង់គ្លេសឲ្យបានល្អប្រសើរក្នុងការសរសេរការស្ដាប់ការនិយាយជាដើមព្រោះភាសាអង់គ្លេសវាជាស្ពានសម្រាប់បងប្អូនក្នុងការដាក់អារកបាទចំណុចទី3គឺយើងគួរមានចំណេះដឹងទូទៅដែលពាក់ព័ន្ធជាមួយនឹងមុខវិជ្ជារបស់យើងផងដែរបាទយើងត្រូវអានឲ្យបានច្រើនសង្កេតឲ្យបានច្រើនចំណុចមួយទៀតគឺការដែលយើងមានបទពិសោធន៍ការងារស្ម័គ្រចិត្តបទពិសោធន៍ការងារសង្គមវាជួយនៅពេលដែលយើងដាក់អារកក